ណាអត់ដាក់យើងនោះបែកណាវិញទៅទៀតប្រពន្ធ
បត់ធីតាតែងជួបនឹងឈឺចាប់តែងកើស្លាប់ជាធម្មតាកើតក្តីហើយជាងយើងខ្ញុំបូជាហួងមីលីលកលយ៉ានត្រៃលទាំងបីតកាសូមឲ្យបានឋានសុខអាដល់បងអូនផ្កាថ្វាយព្រះអស្អែកចាគឺជាថ្ងៃសិលទេវតាថ្ងៃសិលមនុស្សលោកនេះគឺជាថ្ងៃសិលទេវតាបងអូនអ្នកខ្ញុំតែងតែនមស្ការកិច្ចការបូជាព្រះបងអូនណាចាពួកសក់ញ៉ាំមើលបងប្អូនកុំអត់ខុនអូអាទេចាហឹម
បាទនេះគឺជាបាត់នឹងខ្ញុំជឿពីឥណ្ឌាមកតាំងពី2018បងអើយចាប់ពីខ្ញុំមកដល់បងកែបូជាផ្កាព្រះថតរបស់នេះណាបងអត់អស់នេះThank you.
បានចាស តែឈើនេះនឹងខ្ញុំមិនមែនស្វាយប្រាស់ល្ងីទេព្រះអង្គបងប្អូនកុំយកច្រឡំនឹងខ្ញុំគាត់ថាដាក់អីចាកេកាមេចរុពេគិរិសិខរតតេចន្តលេខេវិមយនេទីពេរដ្ឋេចគិមេតរវណកេហនេកេហវៈធម្មហេខេតេភូមិយចាយន្តទេវិយលថលវិសមេយាខកន្ធាបនិកេតថន្តាសន្តិកេយ៉ាងមុនិបរវចនាងសាធាវោមេសុនន្តធម្មសវនកាលោអយំភេតន្តាធម្មសវនកាលោអយំភេតន្តាណេមោតសាភេកវេតោអរហតោសម្មាសម្ពុទ្ធសាណេមោតតាសភេកាវេតោអរហតោសម្មាសម្ពុទ្ធសាណេមោតាសភេកវេតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាងសរណាងកេឆាមិធម្មាងសរណាងកេឆាមិសង្ឃាងសរណាងកេឆាមិទុតិយំបិពុទ្ធាងសរណាងកេឆាមិទុតិយំបិធម្មាងសរណាងកេឆាមិទុតិយំបិសង្ឃាងសរណាងកេឆាមិតតិយំបិពុទ្ធាងសរណាងកេឆាមិតតិយំបិធម្មាងសរណាងកេឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប៣ដងផងបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វអតនីទិវេរអតនីទីនីវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកម្មយកវត្ថុដែលគេបានឲ្យដោយកាយឬដោយវាចា
កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាធិយាមីខ្ញុំប្រកាសរណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមមុសាវាទាវេរមណីសិក្ខាបទាំងសមាធិយាមីខ្ញុំប្រកាសរណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាពោនៅពាកកុហកសុរាមេរយៈមច្ចបមាតតហានាវេរមណីសិក្ខាបទាំងសមាទិយាមីខ្ញុំប្រកាសរណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាផឹកនៅទឹកស្រវឹងគឺសរានឹងមេរ័យទោះឯណាដែលខ្ញុំប្រកាសរណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធប្រធមប្រសងជាម្ចាស់សូមព្រះពុទ្ធប្រធមប្រសងជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណាយោសនិសនោវរពោធិមូលេមារង្សសេនាំងមហតាំងវិជ័យយោសម្ពោធិមាកេឆេអនន្តយានោលោកកតមោតាំងបណមាមិពុទ្ធំយេចពុទ្ធិអតីតចយេចពុទ្ធិអនាគតាបាយចោបណ្ណាយេពុទ្ធិអហង្វន្តិមិសាបតិស្វាខតឥតិបេសាភគវេអរហង្សម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បណ្ណោសកតោលោកវិទូអនត្តរោពុរសតេមិសារតិសថាទេវមនុស្សានាំងពុទ្ធោភគវេតតាំងអរហតគុណសាសនធិមេសរណាំងអញ្ញាំងពុទ្ធោមេសរណាំងវរាំងអេទេនសាច្វៃជេនហំទុមេជេយមៀងកលៀងឧតមៀងកេនវន្តេហំបតពៀងសុងវរតមាំងពុទ្ធេយោខលតោទោសពុទ្ធោខមៈតុតាំងមៈមាំងអថាំងកិការយៈបដ្ឋោចនីនាំងមោខពវេសាយៈអជុជមៈគោធម្មោអយ៉ាងសន្តិការោបណៃតោនៃយេនកោតាំងបណមាមិធមៀងយេជធម្មេអតីតៈចយេជធម្មេអនាគតាបៃចុបណ្ណាយេធម្មេហំវន្តិមិសបតិស្វាខាតោភគវតាធម្មោសន្តិនតិកាកលកោអេហេបាសិកោអោបនិយកោបញ្ចតតាំងវេតតពោវិញ្ញតតាទេណធិមេសរណងអញ្ញងធម្មោមេសរណងវរងអេតេនសាច្វៃជេនហំទុមេជេយមៀងកលៀងឧត្តមង្កេនវន្តេហំធម្មញ្ញចតុវិធំវរងធម្មេយោខ្លាតោតូសាធម្មោខមៈតតាំងមិមាំងសង្ឃោវិសទ្ធោវរតៈខណាយោសន្តិនត្រយោសពមឡំបហេណាគុណេហេណេកេហេសមតិបតោអនាសបោតੰបណមាមិសង្ឃាំងយេចសង្ឃេអតីតចយេចសង្ឃេអនាគតាបញ្ចុបណ្ណាយេសង្ឃេហង្វន្តិមិសាបតិសុបនិបណ្ណោភគវតាសុខសង្ឃោឧបបនិបណ្ណោភគវតាសុខសង្ឃោញេចបនិបណ្ណោភគវតាសុខសង្ឃោសម្មៃជាបដបណ្ណភគវតាសុខសង្ឃោយតិទាំងចតតារិពុរិស័យគេនអត្តពុរិស័កពបកលេអេសភគវតាសុខសង្ឃោអានយាបាហានយតខណាយោអញ្ឆលករណយោអនតរងបញ្ញងខេតាំងលោកាសាទេណធិមេសរណងអញ្ញងសង្ឃោមេសរណងវរងអេតេណសច្ចវជេនហំទុមេជេយមៀងកលៀងឧត្តមង្កេណវន្តេហំបតពៀងសុងវរតមង្កពុទ្ធេយោខាតោទោសពុទ្ធោខមតតង្មងវន្តីមិពុទ្ធាងផវបរតនាងតលោកកេតងទៅវេកនេថាងយោលោកសេថាសកលង្កលេសាំងឆេតវានពុទ្ធេ
សេចក្តីអនន្តំយ៉ាងណាមតេយនតយាព្រនេជទេរេយសច្ចពន្ធិកេរកេសំនេចលៈទេយ៉ាងតតយោនកបរេមុនណោចបាទាំងតាំងបាតលញ្ញេមហង្សសរសានមេនិសវណ្ណមេលកេសវណ្ណបពតេសវណ្ណកោដេយោនកបរេណមតេយនតយាបញ្ញបតវរងឋានង្ហង្សវន្តិមិទូរតាវន្តិមិចិតយ៉ាងសពងសពថានេសពតតតាំងសារេរុគតិតមហាពោធិពុទ្ធរបស់សកលាំងសតិខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមអាចារ្យដៃព្រមទាំងប្រសារីរកធិនៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគណឹកដល់លំអត់លំអន់ជាបរិសុទ្ធលើកំងឲ្យជាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមនីដែលថាតកព្រីឋាននេះនៅទាំងអស់ដាច់ដែលជាអ្នកគុណព្រះមានបន្ទសាពុទ្ធដែលតែងតែរំលោះរំដោះទុកភ័យអន្តរាយសំអល់ខ្ញុំបានសក់រួចយកទុកផងទាំងឡាយសត្រូវទាំងចិត្តឆាយសូមឲ្យខ្លាយមកជាមិត្តសំទំព្រះអរិយមេត្រីថ្លៃវិសុទ្ធសម្បត្តិឃើញថាពុទ្ធសូមដូចចិត្តប្រាថ្នាហត់បន្តិចបងប្អូនម្នាក់ឯងព្រះពុទ្ធជាទីពឹងជាពំនងសពសត្វការព្រះអង្គក៏ប្រាថ្នាទូកសង្ឃអកាយុរាប់ដែរកងកាប៉ាច្រានគុណនេះគុតគុបន្ត្រាជាសពញ្ញូត្រាជាគ្រូលើភពឋានធ្វើកម្មជាកម្មបរមមនុស្សនគរត្រាប់ពំបានតោកយាលមៈប្រំប្រវាយដល់សពសត្វខ្ញុំសូមអំសរសាចិត្តប្រាថ្នាមង្គលស្វត្តប្រះតេករណាសត្វនៅជាទីពឹងសពកាលសត្វតាំងក៏ស្លាប់ដល់ព្រោះចំណងកម្មជាគុលឲ្យវល់វល់អន្តោក្នុងភពតិចនិងភពធំហើយតែម្ដងធោះជាម្ចាស់ល្អស្អាតសកម្មគូព្រះពុទ្ធសាសនាជកសនមសការនៅថោប្របិពុទ្ធមិសសតវៃណាកាត់បងនៅអវិជ្ជាគឺបណ្ដាញកលេសហើយប្រសងអង្គសាវៈមានសវរៈសទ្ធិត្រង់កប់ដល់កុសលត្រង់នឹងសមាធិបញ្ញានិងវិមុតញ្ញាណកិលេសក្នុងអាត្មាជាបញ្ញាខេតាជឿនកាជកុសលសំសូមអង្គស្រស័យដល់ប្ររីយៈបុគ្គលជាបត់ប្រទូសុពលជាមង្គលសសដងសម្ពុទ្ធេអថវិសញ្ញៈទ្វេតសញ្ញៈសហសកេបញ្ញសតសហសានិនមេមិសេរសាអហង្គសម្ពុទ្ធេបញ្ញបញ្ញាសញ្ញៈចតុវិសតិសហសកេទេសសតសហសានិនមេមិសេរសាអហង្គសម្ពុទ្ធេនវតរសតិអធិចតាល័យសសហសកេវិសតិសតសហសានិនមេមិសេរសាអហង្គទេសង្ឃធម្មញ្ញសង្ខញ្ញាអតរេអ្នកនមេមហង្គនមការានភិវេណហន្ធ្វាសពេឧបតវេនិកាអន្តរយពិវេណសន្តុអសេសតោបណិធានតោបដ្ឋាយតថាកតាសតសបរមយោទេសអបបរមយោទេសបរមតបរមយោបញ្ចមហាបរិចាកេតេសោចរិយាបច្ឆមេភវិកភវកន្តង្ជាតង្អភិនង្ខមនង្កធិនិចរិយង ពោតិបាលង្កេ មេរវជ្ជយ៉ាងសបញ្ញតញ្ញិនបដិវេធាំងនវលកតរដ្ឋមេទេសពេពមេពុទ្ធគុណេអវិជិតវវេសលយេតិសបាការន្តរេសុតយេមរតង ប្រតង្ករន្តោអាយស្មាអនន្តធេរវយការណិចតង ឧបតពេធ្វាកោដេសតសហសេសុចកវលេសុទេវតាយសានំបដិកណហន្តយ៉ាងយវេសលយ៉ាងពរិរោគេមនុភិកសំភូតន្តិបខំបយ៉ាងខបមន តរធិបេសិប្រតតង្ភនមហេពីហងសហសមេភិនមមេតសាវធនតង្គ្រីមេខលាំងឧទិតខោរសសេនមេរាំងទានេតិធមវេទនេចិត្តវមនន្តោតន្តេយសពវតតេជយមៀងកលានិមេរីតេរៃកមបយុជចិត្តសប្រតង្ខោរំបណ្ណាលវៈកមេខមេថាតយៈខាងខន្តីសតន្តវេទនេចិត្តវមនន្តោតន្តេយសពវតតេជយមៀងកលេនីណាឡាគិរងណាឡាគិរីកចបរងអត្តមតភូតាំងទាវកចកមេវណីទាវកច្ចកមសនៃវសទិរណន្តំមេតំពុសេកវិធានីចិត្តវមនន្តោតន្តេយសពវេតតេជយមង្គលានិឧខតខកេមតិហតសធិរណន្តំធិវន្តយោជាអ្នកប្រធានកលមេលវន្តំអធិពិសង្កតមេណោជ
ិតវាមនន្តោតន្តិយសពបតតេចេយមៀងកលេនិកថ្វានិកធម្មតរាំងអិបកភនិយចញ្ចាយទធវចនាំងចនកាយមច្ឆេសន្តេនសាមវិធនិចិតវាមនន្តោតន្តិយសពបតតេចេយមៀងកលេនិសច្ចាំងវិហាយមតិសច្ចកវាតកេតងវិតិខរបតមនងអតអនភូតังបញ្ញាបតិបច្ចលិតោចិតវាមនន្តោតន្តិយសពបតតេចេយមៀងកលេនិនន្តោបនន្តតពុជាជាវិបធម្មហថាផតេនធេរពុជាកេណតមេបយន្តោអធុពតេសវេទនិចិតវាមនន្តោតន្តិយសពបតតេចេយមៀងកលេមេតុកេហតរពុជាកេណសតតហថាព្រមមិសតិចិតមតិបិកាវិធីណងយានកតេនវេទនិចិតវាមនន្តោតន្តិយសពបតតេចេយមៀងកលេនិអេតាពុទ្ធចេយមៀងកលអតកេថាយោវិចណោទិណតិនេសរតេមតិន្ទីហេថ្វានណេកវិវិធីនិចុបតវេនិមកខាងសខាងអធិកមយិនរសបញ្ញាស្មូតអត់ហត់ទេបងប្អូនស្មូតអត់ហត់ប៉ុន្តែនៅទៅពេលសូត្រថ្វាយអង្គមហត់ទៅវិញអត់យល់អត់យល់ពីទេពទីនបារមីទេនអបបារមីទេនបារមតបារមីសំបានោសាបវេទេពិសិលបារមីទេពិសិលអបបារមីទេពិសិលបារមតបារមីសំបានោសាបវេទេពិនេខមែបារមីទៅបញ្ញាមេឧបបារមីទៅបញ្ញាមេបរមត្ថបរមីសំបានោសាបវេទិបញ្ញាបរមីទៅបញ្ញាឧបបារមីទៅបញ្ញាបរមត្ថបរមីសំបានោសាបវេទិបិវិរិយៈបារមីទៅបិវិរិយៈឧបបារមីទៅវិរិយៈបរមត្ថបរមីសំបានោសាបវេទិបខន្តីបារមីទៅបខន្តីឧបបារមីទៅបខន្តីបរមត្ថបរមីសំបានោសាបវេទិបសច្ចៈបារមីទៅបសច្ចៈឧបបារមីទៅសច្ចៈបរមត្ថបរមីសំបានោសាបវេទិបអតថានបារមីទៅបអតថានឧបបារមីទៅអតថានបរមត្ថបរមីសំបានោសាបវេទិបមេត្តាបរមត្ថបរមត្ថឧបបរមត្ថបរមត្ថបរមត្ថបរមសំបានោសាបវេទិឧបេខាបរមត្ថឧបេខាឧបបរមត្ថឧបេខាបរមត្ថបរមសំបានោសាបវេទិបទុសបរមត្ថបទុសឧបបរមត្ថបទុសបរមត្ថបរមសំបានោសាបវេទិបសមត្ថនោសបរមសំបានោសាបវេទិឧបេនិយញ្ញៈខមឯកនិជារសវណ្ណបតបភិសតង្តង្នមសមហិរសវណ្ណបតបភិសង្គីយង្កតាវិហារមតិបសង្ឃេប្រមណវេទគូសបថាមេតេមនមតេចបងប្រយ៉ាងទុនមថពុទ្ធិណនមថពុរិយនមមតនមមមតយិនងសប្រតង្កតសមរយចរតេឯសនាពេរិយញ្ញចៈខមឯកនិជារសវណ្ណបតបភិសតង្តង្នមសមហិរសវណ្ណបតបភិសង្គីយង្កតាវិហារមរតង្ជេប្រមណវេទគូសបថាមេតេមនមតេចបងប្រយ៉ាងទុនមថពុទ្ធិណងអ្នកមថោពរិយនមោមតនានមោមតយិនងសោប្រតង្កសមរវិសមកបយុទេអ្នកមតេប្រសាចញ្ញអ្នកមតេប្រសតមេសពេញុសិមេហវិរៈលោកជាថនារីសព្យបពុទ្ធព្រះអង្គជាបរមអជិលេខ្ញុំសូមនមស្ការព្រះអង្គបពុទ្ធព្រះអង្គជាបរហដំខ្ញុំសូមនមស្ការព្រះអង្គបពុទ្ធព្រះអង្គទ្រង់មានជីវិតធំជាបកលខ្ពស់ខ្ពស់ជាសត្វពេលលោកប្រសាជានរជនព្រះអង្គជាប្រសាងព្រះញោពុទ្ធអ្នកមតេប្រសាចញ្ញអ្នកមតេប្រសតមេពុជានតារិសិទេសិនតោអមេតតាំងបពុទ្ធបពុទ្ធព្រះអង្គជាបរមអជិលេខ្ញុំសូមនមស្ការព្រះអង្គបពុទ្ធព្រះអង្គជាបរហដំសន្នមសការព្រះអង្គព្រះអង្គថាសម្ដែងនៅអមតៈមកគឺព្រះនិព្វានយ៉ាងជួនអាចារ្យឆ្លងបដាក់ទៅបានរូបេសិលេសមាធិមហេបញ្ញាយជ្ជៈអសាវិសោរមតយៈអសម្ញៈសមោធម្មជ្ជៈកបវតនេព្រះអង្គមានបុគ្គលស្នាក្នុងព្រះរូបផងសោផងសមាធិផងបញ្ញាផងព្រះអង្គស្នាដែលប្រពន្ធទាំងឡាយដែលមានបុគ្គលស្នាចំពោះវិមុតតិធម៌និងកាញ្ញាធម្មជ្ជៈឲ្យប្រពន្ធនៅលិភេលិភេនសាយចន្ទុសម្មានិនេវិមានិនេបដ្ឋវ័យសុទ្ធសាពុទ្ធិតស្មាតេអ្នកវិរុទ្ធិយា
ប្រពុតទាំងឡាយមានចិត្តស្មោះដល់ផែនដីមិនជាប់ជំពាក់ក្នុងលៀបនិងអាលៀបក្នុងការរំអងក្នុងការមងាយហេតុនោះពលមិនក៏បីធ្វើឲ្យឆ្កល់ឆ្កងនឹងព្រះពុទ្ធនោះឡើយយានិជាពុទ្ធានិសមកតានិពុមិនវិជិនបតលដ្ឋេកថាកថាកតាំងទេវនោះពុទ្ធិតាំងពុទ្ធធម្មសង្ខានមសាមិសវត្តិហំតោតែសង្ខេបពីបងប្អូនចា akasatha jivumatha devi nikamhataka panyanu anumottantu jaranakhanta sasanang akasatha jivumatha devi nikamhataka panyanu anumottantu jaranakhan turicheno akasatha jivumatha devi nikamhataka panyanu anumottantu jaranakhanta yetayo akasatha jivumatha devi nikamhataka panyanu anumottantu jaranakhanta panana akasatha jivumatha devi nikamhataka panyanu anumottantu jaranakhanta no satya samjun banpo so jipo ta dal mida bida kun kru អបជាជាចាគុញិតកាពីសន្តានជីដូនជីតារនៅក្រៃណាលោកម្ចាស់ជាថាសំជឿនផលក៏សតខាងការសំសក់សិលសានៅថាបន្ទុកសំពត់ស្នាតចវិជាបតីខមុកសំមានបញ្ញាព្រឹសរបស់សំឆ្លងផុតទុករណពីណងទុក្ខបតាចិនិតទុក្ខភយបតាចិនិតភយសកបតាចិនិតសកសពេពេលបានណាសតតែទពងដាក់ដល់ហើយនៅទុកឯទុកសុំអីសាប់បានទៅទុកទៅដាក់ដល់នៅឯសុំអីសាប់លុខទៅដាក់ដល់នៅទីសោសុំអីសាប់បានទៅទីសោទៅអងយ៉ាងកញ្ញកុសលកម្មង្កតពេលត្រីយ៉ាងមេមកាយេនវិជាមេមសាទិទិសេសកតង្កតង្យេសតាសញ្ញោអតយេយេសតាសញ្ញោកតង្កយេប្លង់មេហងសពេភិគីប្រពន្ធតេយេតង្កតង្សវេតតង្កតនងបញ្ញាប្លង់មេយេយេតថនជានន្តតេវេកនផនវេតយោសពេលោកំយេសតាជីវន្តហារហេតកម្មណញ្ញពុជាណសពិលផនតមេមេជាទសាទិយេទេវតាសន្តិបហារវេសនៃធោពេខរេពោធិខរេតហង្តហង្តាធម្មទីនេនេភពន្តពុជាតាសតង្ករន្តេខវិហារមន្ដលេធេរាជមិជិនវកាចពិសវោសារមិកាទេនបតេឧបសកាគិមេជាទេសានិគមេកេសរាសំបណពុតាសកតាមបន្តតេគិនពុជាយេពេជាណសម្ពវេសង្សេតិចិត្តាអថវពបតិកានេយិនិកង្ធម្មវរង្គលៃចាទេសពិវិតទុក្ខសក្ករន្តសង្ខយ៉ាងថាទុក្ខរង្សតង្ធម្មោធម្មតេរាចពុគលិសង្ខតសម្មេកោវថាយៈចហេតាយៈចអមហេរខន្តុសពិវិធម្មចារណវុទ្ធំសម្បបដាយិមធម្មរិយបវេតិទេសពិតិយវវញ្ចតោសូមឲ្យចងរៃតំពងទាំងឡាយប្រះចេញគឺថាចូលឲ្យជីវិតទាំងឆាយទៅសពរកោវិរសតុសូមឲ្យរកតំពងរបស់ខ្ញុំជាសះស្បើយទៅមានទេវវត្តវណ្ដរាយអន្តរាយកំៃមានដល់ខ្ញុំឡើយសុខិតិគឺជាកោពវៈសូមឲ្យខ្ញុំជាបុគ្គលមានសេចក្តីសុខមានអាយុវែងអពវិទ្ធនសិលិសតិចង្វធាបជាចំណោចតារោធមាវត្តន្តិអាយុវណ្ណសុខាំងបលង្ខោគឺពោទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បល់កែ1សេចក្តីសុខមួយកំឡុងរមិញចំណានអស់កាយជានិចដល់ខ្ញុំរមិញសេចក្តីអន់កាយថ្វាយបង្គំដល់ព្រះរតនត្រៃជាប្រកបអីនៅនេះមានសេចក្តីគ្រប់កតកាយដែលបកលជាអ្នកមានសេចក្តីចម្រើនដល់គុណមានសិលគុណជាដើមរឿងដែលចម្រើនដល់វ័យគឺចាស់ប្រតិជាអាយុវតិកោសេចក្តីចម្រើនដល់អាយុធនវតិកោសេចក្តីចម្រើនដល់ទ្រព្យសិរវតិកោសេចក្តីសេចក្តីសុខសេចក្តីយុសវតិកោសេចក្តីចម្រើនដល់យុសបរវពលវតិកោសេចក្តីចម្រើនដល់កម្លាំងវណ្ណវតិកោសេចក្តីចម្រើនដល់ពោសម្បល់កែសុខវតិកោសេចក្តីចម្រើនដល់សពហៅទៅសពទីសូមឲ្យមានដល់ខ្ញុំឲ្យបានសុខសពកើតទៅរកពិយវិរិយសេចក្តីទុកក្នុងរោគនឹងភ័យនឹងពីទាំងឡាយក្តីសោកការសាក់ទោជពតិវិសេចក្តីសុខទាំងឡាយក្តីស្រួលនឹងឧបទ្រពទាំងឡាយក្តីណាការអន្តរាយយ៉ាពីអន្តរាយទាំងឡាយដែលច្រើនស្អីបុណសន្តុចតិកថាសូមឲ្យនេះបាត់ទៅដល់តែជានៃអានភាពមានពុទ្ធានិភាពជាដើមនោះជាសទ្ធាទាំងឡាយលេបថាក្តីសុខដែលជ័យជំនះក្តីត្រកក្តីលៀបក្តីសុខទេពីខ្ញុំសុខញា
ងពលំសុខស្ដីក្ដីជោគជ័យដល់ល្អក្ដីសេចក្ដីសុខនៃកម្លាំងក្ដីសេរីអាយុជីវ័នណចពុញ្ញសេរីក្ដីពុកទាំងវុទ្ធិជាជាសវៈពុកសម្បទាក្ដីសេចក្ដីចម្រើនក្ដីមានយុគក្ដីសតវស័យជាអាយុជាអាយុប្រមាណ100ឆ្នាំក្ដីជាវិសុទ្ធិភវន្តេសេចក្ដីសវៈនេះគឺជាចំជីវិតជាសុខនៃសមមានដល់ខ្ញុំនិងបងប្អូនទាំងអស់គ្នាថាអនុមោទនាជាយន្តោពតិយមូលេសខ្យានណានន្តវតនោអេវង្ធ្វង្វេជយោហោហោជាយសុជាយមណកលេអបរាជិតបាលកេសិសេបថាវិបោខរេអភិសេកេសពពុទ្ធេណងអកបតតាបមតទេសនៈខតាំងសមាងកលាំងសុខភិតាំងសហតាំងសុខេណាសមហតោជាសយិទ្ធិប្រមចារិសុពតិកណងកាយកម្មងវិជាកម្មងបតិកណងបតិកណងមនោកម្មងបណិធីទេបតិកណាបតិកណានកតវានលភន្តតេបតិខេណេនមការានភិវេណហន្ត្វាសពិអបតវេនៃកាអន្តរាយាពិវណសន្តុអសេសតោដោយអនុភិបនៃកិរិយានមស្ការស្វែងគុំសូមឲ្យគំចាត់បងនៅឧបទ្រពតរាយតពោទាំងសលីអន្តរាយតឡាយជាអនេកជលឲ្យវិនិច្ឆ័យបាត់តែកំបីមានសេសឡៃហៅទស្សពេលសមៀងកលាំងសមៀងគុលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមេដងខ្ញុំរក្ខន្តសពទេវតាសូមទេវតាតពោតឡាយជារសាននៅខ្ញុំសពពុទ្ធិនិភិវេណដោយអនុភិបនៃប្រពុតគ្រប់ព្រះអង្គសពធម្មនិភិវេណដោយអនុភិបនៃបទធតពោសពសង្ឃានៅភាវេណដែលអានព្រះសង្ឃទពងសតិហន្តនរតរងសូមសេរីសុស្ដីចូលមានដល់ខ្ញុំបានគ្រប់ពេលកបីមានចន្លោះឡើយអនុមោទនាសំផនជាតិដែលចាស់មិនប្រត្រៃផលនៃចិត្តផលត្រមាច់ជួយទីផលសម្រាប់ចូលជាផលសម្រាប់បងប្អូនទាំងឡាយអនុមោទនាបុណ្យកុសលដែលកើតអំពីការបូជាចំពោះគុណប្រតនៈត្រៃគុណកើតទាំង3ព្រមទាំងការនមស្ការចំពោះគុណប្រតនៈត្រៃបូជាការបូជាប្រតិបជ្វាលាបូជាអតីតដៃចំពោះគុណព្រះសម្មាសម្ពុទ្ធបុណ្យកុសលទាំងអស់នេះសូមចែករំលែកទៅដល់អស់លោកទូស័កបារមីទាំងអស់ម្ចាស់ទឹកម្ចាស់ដីបារមីទាំងឡាយគ្រប់ព្រះអង្គសម្រាប់ទូគ្រប់ព្រះអង្គពួកទេវតាទាំងឡាយគ្រប់យត់ថ្នាក់អ្នកសេចក្ដីបងបត់ទាំងអស់ជាដូនជាតាកងមកគ្រូអភិជាជាចាទាំងអស់សត្វទុយសត្វធំខ្មោចមុនខ្មោចក្រោយ100ចានពាន់ជាតិក្ដីសត្វទុយសត្វធំព្រីហោះព្រីហើព្រីបណ្ដាកងជ័យខ្មោចលងទឹកខ្មែរអាណាថាទាំងអស់វិវត្តសង្សារនេះទាំងអស់ខ្មោចអាណាថាឯទាំងអស់សូមមកអោនចិត្តជាថ្លាបានតែចិត្តជុំសំណុកសុខសប្បាយណាពីវិរិយពេតិកៈសូមបានថ្លាជាហោសិកម្មនិងបានបុណ្យកុសលទាំងអស់នេះជូនដល់អស់លោកបងប្អូនទាំងអស់ដែលកំពុងទៅតាមដានការស្ដាប់ដែលកំពុងទៅតាមនៅការ live ស្មូតនិងការបងជាចំពោះគុណប្រាថ្នាជាមួយនឹងខ្ញុំគ្រឿងសក្ការៈនេះខ្ញុំបូជាគោរពរាល់ថ្ងៃនៅក្នុងផ្ទះណាចានៅក្នុងផ្ទះមិនមែនតតានៅវត្តអារាមឬក៏នៅចាទីធ្លាវត្តអារាមអីបានធ្វើបន់បាននោះទេកន្លែងណាក៏យើងអាចធ្វើបន់កន្លែងណាក៏យើងអាចបដិបត្តិបាននៅក្នុងផ្ទះនៅកន្លែងណាក៏ដោយអត់ចិត្តយើងអត់ទឹកដៅចំពោះព្រះគុណបរតនៈត្រៃកន្លែងណាក៏យើងអាចធ្វើបានដែរចាអាចគ្រប់បានអាចបូជាបានអញ្ចឹងមិនបាច់ទៅត្រឹមវត្តទេខាងផ្ទះក៏យើងអាចចាតម្កល់តម្កើងគ្រឿងសក្ការៈចំពោះគុណព្រះសម្មាសម្ពុទ្ធយើងបាននមស្ការបដិបត្តិរាល់ថ្ងៃជាបុណ្យជាកុសលកើតមានរាល់ថ្ងៃសូមបំជន់ចំណែកបុណ្យដល់បងប្អូនយើងទាំងអស់ជននិមចិត្តទាំងអស់ចាទូទាំងពិភពលោកសូមបំនឹងចំណែកបុណ្យសុខសន្តិភាពសេចក្តីសុខចម្រុងចម្រើនគ្រប់ក្រុមគូសាទាំងអស់ណាចាណដ្ឋិសន្តិបរិង្គសុខខាងពុំមានសេចក្តីស្ងប់ដតីសុខដតីក្រាំពីសេចក្តីស្ងប់ឡើយអនុមោទនាប៉ុណ្ណឹងចឹងណាបងប្អូននេះខ្ញុំសមាធិសញ្ញា